អញ្ចឹងយន្តការដោះស្រាយវិវាទនេះដូចថាជាយន្តការអនិច្ចកដាលស្តៀងនៅក្នុងយន្តការរបស់វិវិតការគីជាអញ្ចឹងគឺមិនចាំបាច់ទៅតុលាការតែយកវាជាជំនុំផ្ទៃទៀតពរឿងខ្លះអត់ចាំបាច់ទៅដល់តុលាការហើយតុលាការบ่មានសមដំណំរឿងច្បាស់កាន់តែយូហើយនឹងបកកើតនៅគេថាការជំនាញច្បាស់ជូនដល់វិជ្ជាប្រវត្តិអញ្ចឹងយន្តការនេះសង្ឃឹមថានឹងអាចជួយ ហើយសំខាន់បំផុតគឺការធ្វើយុទ្ធនាការផ្សព្វផ្សាយបញ្យលតាមនមមហាជនឲ្យបានយល់ហើយនេះគឺជាកិច្ចការឲ្យគាត់យល់អំពីច្បាប់យល់អំពីជំរឹះអ្វីដែលការរៀបចំនេះជូនបាទអញ្ចឹងគឺការកឹកគូរបស់យើងនៅក្នុងការរៀបចំជាអញ្ញាធរជាតិហេតុអីបានជាយើងមិនត្រឹមរៀបចំត្រឹមគណៈកម្មការហើយហេតុអីត្រូវតែរៀបចំលហូតដល់អបនុយរមត្រីទៅការដឹកនាំ រិទ្ធិគឺជាស្ថិតិគ្រងអតិភិបមកខុសពីអញ្ញាធរចិត្តប្រជាប្រចាំជីវិតឆាងឬជានឹងយន្តការផ្លាចិត្តផ្សេងទេអញ្ចឹងការដោះស្រាយការបករឿងលើប្រព័ន្ធយុទ្ធធរគឺជាអតិភិបសំខាន់សម្រាប់យើង